មានលោកបំបានទៀតសាមញ្ញាគឺមានលោកបំបានខ្សែអរនេះមកវិញធ្វើឲ្យលេងចាស់តាមអសរលេងចាស់តាមស្វេសាតែគឺថាខាងតែឡងនេះទៅទេគឺអាចនេះថាអស់ខ្សែអរនេះស្អាតថាទៅចូលនៅបាយគឺមានត្រង់នេះប៉ុន្តែទៅមកចោលហ្នឹងហើយត្រង់ហ្នឹងហើយលើកទៅចាក់